ជំរាបសួរបងប្អូនទាំងអស់គ្នាបើមកជួបពួកយើងទៀតហើយនៅក្នុងកម្មវិធី ស៊ីហើយឆ្អែតហត់ឆ្ងាយដល់ជាមានអីច្រើននោះទេមកតដែរតដែរទៀតហើយពុកម៉ែបងប្អូននេះគឺជាមជូររបស់យើង វ៉ាវតំណងខ្លាំងមែនតើ បងប្អូនមើលទៅមជូរនេះគឺមើលទៅស្រក់ទឹកមកខ្លាំងមែនតើតោះមកចាប់អូនយើងនិយាយម្ដងទៅ មើលពុកម៉ែបងប្អូនអរគ្នាម្ទេសឡើងក្រហមមើលទៅទៅនងខ្លាំងណាស់ ហើយមកជួបពួកយើងកំពុងតែវាយរលនៅក្នុង Facebook អញ្ចឹងយើងដើមហូបហ្មងទៅតោះ OK ចាប់ផ្ដើម ចាប់ផ្ដើមអូយមើលទៅទៅនងខ្លាំងណាស់ ដាក់ទៅម្ចាស់ប្អូន ចាស់បងខ្ញុំសុំមុន អូហូយដាក់មួយទៅពីរទៀតគឺវាជាតិមកជាតិហើយ ជាតិឪម៉ែជាតិហើយ ហាំ ចាស់បងផាក់មើល ចាស់បងជ្រូកដាក់ទៅវ៉ាវឡើងខ្បាច់ ដល់យកជុំមកស្រួយហើយ ដូច វ៉ា ជ្រូក វបងគ្រាន់តែឃើញម្ចាស់ប្អូនហូបក៏ដឹងថាតំណងដែរអូយ ចាស់បងលឿនលឿនខ្ញុំម្ដង បងប្អូនមើលទៅរត់ទឹកមាត់ហើយនោះហ่ะជឿវាអែមមកណា ទំនងខ្លាំងណាស់មកមកគេ ហើយពេលដែលខ្ញុំធ្វើវីដេអូបែបនេះបងប្អូនតែតែ comment ពាក្យ comment បែបប្លែកប្លែកអ្នកផ្សេង comment ថាអញ្ចេះអ្នកប្រុសក៏ comment ថាអញ្ចោះ មើលទៅជាល្អសោយខ្លាំងមែនតើ ហ្នឹងហើយ ពេលខ្លះសោយនឹងទៅប៉ែនឹងខ្លួនឯងដែរតែធ្វើមិនព្រមគិតវាឲ្យធ្វើអញ្ចឹង តាអត់អីទេប្លែកប្លែក អូហូយបងប្អូនមើលទៅត្រត់ទៅមាត់ញ៉ាំអត់ហាមាត់មកអឺរួយមករួយហើយ ងំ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  ជឿ បងប្អូនដាក់មួយម៉ាត់ទៀតអឺ បងប្អូនហាមាត់មកចាំខ្ញុំបញ្ចុក1 2 3អាំអត់ឲ្យហូបទេហូបខ្លួនឯងបានណែសាប់អូនជ្រូក យើងសាកអំពើមួយអំបិលម្ទេសម្ដងអំពើមួយអំបិលម្ទេសយើងមកទៅពិតជាដើរខ្លាំងមែនតើអឺហឺជាអំពើក៏ឆ្ងាញ់ដែរបងប្អូន តែបងប្អូនកុំត្រូវក្នុងការខ្ញុំនិយាយហ្នឹងទេពួកខ្ញុំនិយាយព្រោះព្រោះអស់ប៉ុណ្្នឹងហើយហ្នឹងហើយបងប្អូនដាក់មួយម៉ាត់ទៀតហើយ មកបងប្អូនឥឡូវយើងសាកខ្វិតម្ដងខ្វិតមកទៅទៅនងខ្លាំងណាស់យើងជ្រលក់វាឲ្យច្រើនចេះមកអឺ អាជ្រូកនិយាយទៀតមកវីដេអូយើងនេះស្ងាត់ស្ងាត់ស្ងាត់ទៅស្ងាត់ទៅហើយ វីដេអូនេះវាមិនស្ងាត់នោះទេគ្រាន់ថាវាមិនដឹងនិយាយពីអីព្រោះពាក្យយើងមានតែពាក្យត្រាត្រាប៉ុណ្ណឹងវាខុសគ្រាន់ថាមុខមកយើងវាមានបញ្ជូលថ្ងៃនេះ មុខម្ហូបបញ្ជូរគឺជាមុខមុខម្ហូបរបស់ខ្មែរយើងដែលខ្មែរយើងបានធ្វើតាំងពីយូរយារណាស់មកហើយ វាក៏ឆ្ងាញ់ខ្លាំងណាស់ តើបងប្អូនហ្នឹងទេថាបញ្ជូរវាមានតាំងសម័យណាមក ខ្ញុំអត់ដឹងទេវាមានតាំងពីវាផ្លែមក វាតាំងវាផ្លែបានញ៉ាំទៅវាឆ្ងាញ់ វ៉ាវវីដេអូយើងណាយើងនិយាយឲ្យដដែលដដែលចោះទៅថាយើងកំពុងតែវាយរហ្នឹងហើយបងប្អូនទាំងអស់គ្នាវីដេអូយើងមានតែប៉ុណ្្នឹងទេ តាមជួបពួកខ្ញុំទៅវីដេអូក្រោយ បាយ បាយ បា បាយ យ